បងសុំពុទ្ធាក្លុកមួយហើយសុំអារយដូចក្នុងរូបអីអញ្ចឹងណាណែបងប្អូនឥឡូវមកថតទៀតហើយជាមួយនឹងពុទ្ធាក្នុងរូបណែសួស្តីអើបងប្អូនទាំងអស់គ្នាណែមកទៀតហើយនិយាយទៅភ្ញៀវឲ្យតែមកទិញគឺដឹងតែថាបងសុំពុទ្ធាក្លុកមួយហើយសុំអារយដូចក្នុងរូបអីអញ្ចឹងណាណែបងប្អូនឥឡូវមកថតទៀតហើយជាមួយនឹងពុទ្ធាក្នុងរូបណែបងប្អូនអើយណែ តំណងខ្លាំងមែនតើហ្មងតែប៉ុន្តែអត់មានក្លុកទេពុទ្ធានេះគឺជាពុទ្ធាស្រស់ហើយយើងរោយអំបិលពីលើអីអញ្ចឹងណាប៉ុន្តែអំបិលដែលរោយនេះគឺជាប្រភេទអំបិលអឺហិលប្រៃដែលយើងមានម្ទេសខៀវមានម្ទេសក្រហមណាជាមួយនឹងពុទ្រាស្រែបែបនេះមកបងប្អូនគឺតំណងខ្លាំងមែនតើហ្មងមួយឆ្នាំទល់មួយឆ្នាំមួយឆ្នាំទល់មួយឆ្នាំគឺលក់ដាច់ខ្លាំងមែនតើជាមួយនឹងពុទ្ធាស្រែនេះដោយសារតែនេះជាប្រភេទពុទ្ធារបស់ខ្មែរយើងហើយសំខាន់គឺវាអត់មានក្លិនថ្នាំអត់មានប្រើថ្នាំអត់មានអីគឺផ្លែឈើបែបធម្មជាតិហ្មងហើយរសជាតិឆ្ងាញ់ស្រួយឆ្ងាញ់ហ្មងចាំមើលអឺ អឺស្រួយឆ្ងាញ់ណាស់មួយទៀតណាឆ្ងាញ់មែនណាអឺស្រួយស្រួយដាក់តែរៀងប្រៃប្រៃហឹលហឹលមកឆ្ងាញ់កប់សេរីហ្មងឆ្ងាញ់ណាស់អញ្ចឹងបងប្អូនអាចមករកទិញបានជាមួយនឹងពុទ្រាស្រែអឺពុទ្រាស្រែខាងយើងណាខែនេះគឺសបោខ្លាំងមែនតើហ្មងជាមួយនឹងពុទ្រាស្រែ ពុទ្រាស្រែហើយសំខាន់រៀងទុំទុំលឿងលឿងមានរៀងបងប្អូនដែលចូលចិត្តរៀងជូរជូរអញ្ចឹងអាចរើអាពណ៌រៀងខៀវខៀវបានបើចំពោះអាពណ៌រៀងលឿងលឿងនេះវិញណារៀងផ្អែមឈ្ងុយឆ្ងាញ់ខ្លាំងជាតិហ្មងមួយទៀតបងប្អូនយើងក៏មានជាមួយនឹងអំពិលត្រាំខាងរបស់ពិភពបញ្ជូរស្រស់របស់យើងដែរបងប្អូនអើយគឺថាអំពិលត្រាំគឺលេខ1តែម្ដងនេះអូយតំណងខ្លាំងបងប្អូនមកប្រអប់នេះគឺថាញ៉ាំម្នាក់ឯងក៏អស់ដល់និយាយទៅឆ្ងាញ់ខ្លាំងញ៉ាំឡើងយៀនមាត់ហ្មងហើយនេះក៏យើងរោយជាមួយនឹង អំបិលប្រៃដូចគ្នាបងប្អូនអត់មានក្លុកទេយើងរោយតែអំបិលអញ្ចឹងញ៉ាំឆ្ងាញ់យកតំណាងអស់ឲ្យបងប្អូននេះឥឡូវមកញ៉ាំហ្មងមកអឺធ្វើឲ្យសាច់ហ្មងហឹមផ្លាច់ច្រើនជូរអែមជូរអែមនិយាយទៅមានជាតិហ្មងជាពិសេសគឺខ្ញុំធ្វើខ្លួនឯងផ្ទាល់យើងប្រើជាមួយនឹងទឹកស្ករត្នោតរបស់យើងណាជាតិហ្នឹងអូអូមើលសាច់មើលឡើងលួចលួចហ្មងណាមកមកគួរនេះអាចខ្ទង់មួយខាំកន្លះទៅពីរខាំ និយាយទៅមកប្រអប់នេះណាប្រហែលជាខ្ទង់1គីឡូដែរហើយសាច់សុទ្ធចេះអូយបងប្អូននេះគឺថាទិញទៅដឹងតែចំណេញហ្មងដោយសារគួរធំធំល្អលេខ1យើងដាក់អាស្អាតស្អាតឲ្យភ្ញៀវហ្មងមើលនេះអំពិលសិតជំរើសអឺរសជាតិជូរអែមដាក់អំបិលប្រៃហិលប្រៃហិលចេះមកអូត្រូវគ្នាខ្លះអត់ផ្អែមពេកអត់មានរសជាតិប្រៃដិតហើយក៏អត់មានក្លិនស្រាក្លិនអីថាធានាឲ្យហ្មងយកអំពិលខាងខ្ញុំទៅញ៉ាំដល់ឆ្ងាញ់យៀនមាត់អាឡំហើយហ្មង តោះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងពុទ្រាស្រែក៏ដូចជាអំពិលគួរត្រាំខាងពិភពជក់មកជូរស្រស់របស់យើងហ្នឹងបងប្អូនអាចមករកបានដែលអឺកន្លែងយើងគឺមានរាល់ថ្ងៃហ្មងហើយទីតាំងសម្រាប់ទីតាំងគឺស្រួលរកខ្លាំងមែនទែនហ្មងបងប្អូនម្ដងមកមូត្រេនគឺយើងនៅមុខម៉ាត់សុកសានទល់មុខជាមួយនឹងអាហារដ្ឋានភ្នំខៀវហ្មងគឺងាយងាយស្រួលស្រួល។